សួស្តីពុកម៉ែបងប្អូនជាទីគោរពនិងជាទីស្រឡាញ់រាប់អាននៅក្នុងវីដេអូនេះខ្ញុំបាទនឹងបង្រៀនបងប្អូនបន្តិចទាក់ទងទៅនឹងការគុណបាទគុណនៅក្តារក្រាលក្តៅនិងក្តារជាងហ្នឹងហើយយើងគុណយើងចង់ដឹងគីបតើវាក្តារ50សន្លឹកមានប្រមាណគីប80សន្លឹកមានប្រមាណគីប60សន្លឹកមានប្រមាណគីបហើយយើងចង់ធ្វើការគុណអត់ដឹងថាគុណមិនទេអ្នកខ្លះហ្នឹងហើយអូខេវិធីនៃការគុណគឺស្រួលទេឥឡូវអ្នកទាំងអស់គ្នាជាមួយខ្ញុំគូសរូបឲ្យមើលតើគេគុណក្តារគុណមិនឧទាហរណ៍ណាខ្ញុំនឹងធ្វើការឧទាហរណ៍ដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាឲ្យចេះបាទឧទាហរណ៍ចេះឧទាហរណ៍នេះគឺជារូបក្តារបាទរូបក្តារខ្ញុំគូនដៃអត់ស្អាតទេបងប្អូនទាំងគ្នាហ្នឹងហើយរូបក្តារនេះរូបក្តារហ្នឹងហើយក្តារយើងមានមកថាក្តារយើងមានចំនួន60សន្លឹកនេះទៅ60សន្លឹកណា60សន្លឹកហ្នឹងហើយ60សន្លឹកហើយយើងដឹងទេថា60សន្លឹកហ្នឹងវាត្រូវប្រហែលគីបបាទត្រូវប្រហែលគីបបើគេលក់មកគីប750,000ឧទាហរណ៍ហ្នឹងខ្ញុំធ្វើការឧទាហរណ៍បាទហើយដើម្បីធ្វើការវាស់បានបងប្អូនត្រូវតែវាស់ផ្ទួលនៃក្តារហ្នឹងអញ្ចឹងក្តារហ្នឹងមានលក្ខណៈរៀងចេះខ្ញុំធ្វើការបង្ហាញប្រាប់តិចអូខេបងប្អូនមើលវាចេញតែងទៅចេញត្រេះតិចមែនទេខ្ញុំគូសអត់ស្អាតទេអូខេបងប្អូនខ្ញុំគាត់ឧទាហរណ៍បាទបងប្អូនមើលយល់ណាឧទាហរណ៍ថានេះគឺជាក្តាររបស់យើងមុននឹងវាស់ដឹងក្តារមួយបានអ្នកនរគ្នាត្រូវតែវាស់ផ្ទួលត្រង់នេះផ្ទួលត្រង់នេះណាបាទវាស់ផ្ទួលត្រង់ហ្នឹងគឺវាន័យថាអានេះគឺជាផ្ទួលត្រង់ហ្នឹងគឺផ្ទួលនោះឧទាហរណ៍ថាយើងវាស់ឃើញ3ហ៊ុនណា3ហ៊ុន3ហ៊ុនយើងសេ3ធម្មតាមក3ហ៊ុនអូខេហើយបន្តទៀតយើងវាស់ផ្ទីបាទវាស់ផ្ទីរបស់យើងពេលយើងវាស់ទៅគឺឃើញ25បាទគឺឃើញ25ណាអាហ្នឹងកាប់នេះយើងគិតក្តារបាទគិតក្តារ25បន្ទាប់មកយើងវាស់ប្រវែងរបស់វាបាទពេលប្រវែងរបស់វាយើងវាស់មកទៅឃើញថាវាមានប្រវែង4ម៉ែត្រណា4ម៉ែត្រណាអូខេតើគេធ្វើយ៉ាងណាហ្នឹងហើយអូខេបន្ទាប់មកយើងទាញទូរស័ព្ទមកបាទខ្ញុំធ្វើការគេនាងទូរស័ព្ទអូខេគឺ3ហ៊ុនអញ្ចឹងគឺមានន័យថាអញ្ចឹងន័យថា0.03 គឺ3ហ៊ុនបើសិនជាវា10មកទឹកហើយណា10មកទឹកហើយអញ្ចឹងតែ3ហ៊ុនទេបន្តមកទៀតបងប្អូនយក 0.25 អញ្ចឹងមានន័យថា2ទឹក5ហ៊ុនបន្តមកយើងគុណនឹងប្រវែងម៉ែត្រនេះណា4ម៉ែត្រអូខេឃើញប៉ុណ្ណឹងបាទឃើញប៉ុណ្ណឹងអូខេពេលឃើញប៉ុណ្ណឹងហើយយើងគុណនឹងចំនួនសន្លឹកបាទចំនួនសន្លឹកតើក្តារ60សន្លឹកនេះប្រហែលគីបណាអូខេយើងគុណ60ទៀតមកគុណ60សន្លឹកអូខេអញ្ចឹងមានន័យថា60សន្លឹកនោះគឺមាន1គីបជាងគឺ1គីប80បាទ1គីប7.8អញ្ចឹងមានន័យថាចេះ1គីប7.8គឺមានន័យថា1គីប8ផ្លានបាទ1គីប8ផ្លានហ្នឹងហើយ1គីប8ផ្លានពេលយើងគុណបានអញ្ចឹងហើយយើងចង់ដឹងចំនួនទឹកលុយដោយសារ1គីប8ផ្លានដោយសារតែគេដឹងថា1គីបវាមានតម្លៃ750,000ណាសេណាអូខេដោយសារតែ1គីបយើងមានវាមានតម្លៃ750,000ចុះបើ1គីប1ផ្លាននេះមានតម្លៃប្រមាណអញ្ចឹងបងប្អូនយក1គីប80គុណឲ្យ750,000ណាចុះបងប្អូនគុណមកបាទបងយំគីប8នេះមានន័យថា1គីប8ផ្លានគុណឲ្យ750,000អញ្ចឹងមានន័យថាក្នុង1គីបកន្លះហ្នឹងក្នុង1គីបក្នុង1គីប80ឬក៏ក្នុង1គីប8ផ្លានហ្នឹងគឺវាមានចំនួនទឹកលុយ1,35,000 1,35,000 អូខេអញ្ចឹងគន្លឹះពីរបៀបនៃការគុណក្តារគឺគេគុណអញ្ចឹងបងប្អូនទាំងអស់គ្នា
ខ្ញុំសង្ឃឹមថាវីដេអូនេះនឹងជួយបង្រៀនបងប្អូនទាំងអស់គ្នាឲ្យចេះណាឲ្យចេះហ្នឹងហើយមិនដឹងថាអ្នកនរគ្នាយល់ក៏មិនយល់ទេអូខេឥឡូវខ្ញុំធ្វើការបញ្ចូលម្ដងទៀតឲ្យច្បាស់អូខេដើម្បីរកក្តារបានបងប្អូនត្រូវតែវាស់ផ្ទាត្រង់នេះតូចទៅនេះហ្នឹងហើយផ្ទាតូចហ្នឹងហើយផ្ទាចេះណាហ្នឹងហើយវាស់ផ្ទាបន្ទាប់មកបងប្អូនធ្វើការវាស់ផ្ទោលណាវាស់ផ្ទោលសំទោសច្រឡំបន្តិចបងប្អូនធ្វើការវាស់ផ្ទោលនេះផ្ទោលគឺអាខ្លីផ្ទោលហ្នឹងហើយផ្ទោលគឺអាខ្លីបន្ទាប់មកទៀតបងប្អូនធ្វើការវាស់ផ្ទាអញ្ចឹងផ្ទោលឃើញ3ហ៊ុនផ្ទាឃើញ25ណាផ្ទាឃើញ25ហ៊ុនគឺមានន័យថាស្មើនឹង2ទឹក5ហ៊ុនបន្ទាប់មកទៀតបងប្អូនធ្វើការវាស់ប្រវែងបាទវាស់ប្រវែងគឺមាន4អញ្ចឹងបងប្អូនយកផ្ទោលគុណដោយផ្ទាបាទផ្ទោលគុណដោយផ្ទាគុណនឹងប្រវែងឃើញជាគីបនៅក្នុងក្តារមួយសន្លឹកហើយណានៅក្នុងក្តារមួយសន្លឹកហើយអូខេបន្ទាប់មកទៀតបងប្អូនដឹងថាមាញ់ប្រាប់អីគឺ60សន្លឹកមែនទេហ្នឹងហើយខ្ញុំបញ្យល់មាញ់ខ្ញុំឧទាហរណ៍ថា60សន្លឹកអញ្ចឹងខ្ញុំយកអាកន្លែងយើងគុណបានគុណបានទាំងអស់នេះគុណនឹង60នេះឃើញមួយគីបបាទឃើញមួយគីប8ផ្លានអញ្ចឹងមានន័យថាក្នុងមួយគីបគឺតម្លៃ750000អញ្ចឹងទាំងអស់មួយគីប8ផ្លាននេះគឺយើងយក 1.8 នេះគុណនឹង750000ឃើញ1,35,000អញ្ចឹងមានន័យថាក្នុងក្តារ60សន្លឹកនេះគឺមានមួយគីប8ផ្លានគឺតម្លៃលុយគឺ70សំទោស1,35,000អូខេវីដេអូនេះគឺត្រូវបានបញ្ចប់ពីរបៀបនៃការគុណឬក៏រោគប្រវែងនៃក្តារបាទឬក៏រោគជាសន្លឹកសំទោសឬក៏រោគជាលុយទឹកលុយហ្នឹងហើយវីដេអូនេះខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចេះទាំងអស់គ្នាបាទកុំឲ្យភ័ន្តច្រឡំទៀតណានឹងហើយបើសិនជាបងប្អូនអត់ចេះទេអាច search នៅក្នុង YouTube បាទនឹងឃើញពីរបៀបនៃការវាស់ក្តារហ្នឹងហើយខ្ញុំបាទ Pro KM សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ